បាទសូមជម្រាបសួរដូចជាសួស្តីអ្នកទាំងអស់គ្នាឥឡូវយើងវិលត្រឡប់មកជួបគ្នាម្ដងទៀតបាទនៅក្នុងវីដេអូនេះយើងនឹងសិក្សាអំពីរំហាត់ណាលំហាត់ទី4នៃវិសាទី4ណាបាទហើយដែលជំនាញគឺនិយាយពីអង្គមប្រភេទសាក់និទានតម្រង degree ទី2លើក degree ទី1បាទយើងក៏លេខទៅមើលសំណួរទាំងអស់គ្នាមកដែលសំណួរទី1គេឲ្យកំណត់ចំនួនពិត ABC ណាដើម្បីឲ្យ NX ស្មើនឹង AX + B ជបូកជាមួយនឹង cell X + 1ជបូក X + 1នៅពេលដែលយើងឃើញសំណួរបែបនេះវិធីសាស្ត្រនៃការដោះស្រាយគឺមានច្រើនប៉ុន្តែខ្ញុំលើកឡើងទៅពេលនេះគឺលើកអ្វីដែលងាយស្រួលបំផុតសម្រាប់យើងបាទប្រសិនបើយើងឃើញលំហាត់បាទសាកទានតម្រង degree ទី2លើទី1ហើយគេឲ្យកំណត់ចំនួនពិត ABC បែបហ្នឹងបាទយើងត្រូវតែប្រើវិធីងាយនោះគឺចៃពហុធាអញ្ចឹងណាបាទនិយាយមើលទៅផងនេះមកហើយគឺសូមបញ្ជាក់ដែរថាការចៃពហុធានេះសូមចៃលើក្រដាសពីការប្រឡងរបស់យើងណាគុំកាត់អីមានន័យថាយើងចៃក្រដាសពីម្ដងបោះអត់ដល់ដែរគឺសូមឲ្យចៃលើក្រដាសពីការវិញម្ដងបាទលេខចៃទាំងអស់គ្នាមកណាបាទនេះy បាទណែដល់ 3x បាទបូក6បាទចែកនឹង x បាទដល់1នេះមើលណាយើងទៅលេខទៅមើលខាងនេះវិញ degree ខុសជាងគេមើលអីគេទៅយើងគឺ y ហ្នឹងណា6ដល់ 3x y degree ខុសជាងគេគឺ y អញ្ចឹងយើងយក y ចែកជាមួយនឹងបាទកន្សោម x ដល់1តើកន្ទួណាដែលមាន degree ខុសជាងគេគឺ x ហ្នឹងណាព្រោះរវាង x និង1ទួដែលមាន degree ខុសជាងគេគឺ x ហើយអញ្ចឹងយក x មកអេក្រេចៃអេបានទៅជាអេអញ្ចឹងមានន័យថាកន្លែងនេះយើងត្រូវតដាក់ដាក់អេបាទណាដាក់អេទេដល់ទៀតគុណណាអេគុណនឹងអេអេក្រេណាអេគុណនឹងអេអេក្រេរួចម្នាក់ទៅជាដល់ដាក់អេក្រេណាទៅជាដល់អេក្រេបាទនេះបន្តទៅការចៃគឺចៃលេខយើងប៉ុណ្ណឹងណាតែគាត់យើងមកលេងដាក់ដកប៉ុន្តែខ្ញុំដាក់ដកហើយមកតាមឡងទៀត x + x x ត្រឹមត្រឹមដល់ y ត្រឹម x + ដល់1ទៅជាដល់ x ណែ x + ដល់1ដល់ y ត្រឹមណែបាទបូក x អញ្ចឹងទៅជា x បាទហើយគឺគាត់បាទ x ដល់ y ហើយដល់ 3x + x ដល់ 3x + x តស្មើម៉ាដល់ 3x + x ណែនេះគឺជាការបូកដកហើយតែឯកធាដូចគ្នាគឺបូកដកតែផ្នែកវិគុណយកលទ្ធផលគុណទៅផ្នែកអាននេះដក3បូក1សិនដក12ដក 2x ខ្លះនេះតែខ្ញុំនេះដក2ដក 2x ដក 2x ណាហើយតលាក់6ចូលតាមមកបាន6បាទបន្ទាប់នេះយើងសាកអីគេយើងមើលលើករណីកន្លែងណាគឺបែបនេះដក 2x និង6តាមមួយណាជា
ឯកធាដែលមានដឹករេកពូជាងគេបាទច្បាស់ណាគឺដក2ទឹកដក2ដក2ចែកជាមួយនឹងតួដែលមានដឹករេកពូជាគឺ x ទៅណាខ្លះនេះចែកទៅឆ្លើយទៅដក2ទៅ x x ដកចឹងកន្លែងនេះមានដាក់ដាក់ប្រដាយគេដក2ដក2គុណនឹង x បាទដក2វិញនេះមើលណាដក2គុណ x ដក2រុញម្នាក់អីជាបូក2 x ដកបណ្ដោះបូកដកបណ្ដោះបូក2ម្ដង2បូក2រំលែកដល់2បានជួយគាត់នេះណានេះនេះអស់6ដល់2សម្បួរចឹងនោះយ៉ាងម៉េចបាទនោះបាទនោះអែនអេអាចទៅសេជាតម្រងអីគេអែនអេអាចទៅសេជាតម្រងបាទរងអីមើលបាទនេះយកអនុផលគឺ x ដល់2បូកជាមួយនឹងសំណល់ណាសំណល់1បាទលើ x ដល់1នៅពេលដែលយើងតម្រូវពីបែងច្បាស់ណាវានឹងបានអនុផលដូចដើមវិញណាបាទបន្តទៀតយើងប្រៀបធៀបណាបាទប្រៀបធៀបតទៀតមកឯនេះយើងបាទឯនេះយើងគឺ ax + b បូកជាមួយនឹង scalar x ដល់1ហើយយកដល់5តែសារដែលយើងចង់បានតម្លៃ AB បាទចឹងកន្លែងហ្នឹងទៅជាអីបាទទៅជា x ax + b បាទបូកជាមួយនឹង c លើ x ដល់1ស្មើនឹង a ដល់2បូកជាមួយនឹង4លើ x ដល់1ឃើញទេចឹងទៅមកយើងបាក់ទៅបានអីពីយើងបាទមេគុណមក x ណាមេគុណមក x នេះអើមើលហើយនេះ a បាទមែនទេ a បាទ a ស្មើនឹងនេះមេគុណមក x 1តប b មូលថេត2ហើយជា c បាទ c គឺចឹងទេអញ្ចឹងសរុបមកគឺខ្ញុំដាក់ដូចនេះតម្រងណាជាការគូសសំសូមឆ្លៃនេះបាទ a ស្មើ1b ស្មើដល់2 c ស្មើ4បាទជាចម្លើយរបស់យើងណាបាទអញ្ចឹងសំណួរទី1បានបញ្ចប់សពគ្រប់អត់ហើយនៅឡើយតែសំណួរទី2គេឲ្យរកតម្លៃអតិបរមានិងតម្លៃអបបរមាអ្នកគុំឯនេះនៅពេលដែលយើងលើសំណួរមួយនេះក្នុងអនុគមដឹកក្រេទី2ដល់ដឹកក្រេទីប្រមាណដែរណាយើងត្រូវតែត្រូវតែឯងគេត្រូវការដែលវិញបាទចូលសំរួលសួរដែលវិញមកថ្ងៃទៀតគឺរោគរឹសបដេបាទនៅពេលដែលរឹសបដេរវេវាបដោសញ្ញាពីបុកត្រមមានតម្លៃទេបាត់ណាបដោពីដកទៅមានអបបាទចាលេងលេងស្ដាប់ស្មាទេក៏ប៉ុន្តែវាធ្វើបានយល់បាទសំរួលទី2សំរួលទី2រោគរោតម្លៃបាទតម្លៃអតិបរមាបរមា1បាទអបបរមា2បាទអតិបរមានិងអបបរមាម្ដងទៀតនៅពេលដែលលឺសំនួរសួរថា
រកតម្លៃអតិតម្លៃអបៈច្បាស់ណាស់ត្រូវការ derivative ហើយមួយវិញទៀតចំពោះ derivative ណាជាការដែលល្អចំពោះសមីការពពួរអង្គុំដឺក្រេទី2លើដឺក្រេទី1ចំពោះអាសកទានណាសូមយកជារៀងការណិតមកប្រា derivative បានងាយជាងណាបាទវាមានន័យថាมันយកអានេះមកដេកបង្កើតទេដេកកុំតែជារៀងវាហត់បន្តិចណាវាបាក់បន្តិចអ្នកសូមរកមិនឲ្យប្រើជារៀងការណិតរបស់ណាទីយល់ទេបាទចឹងនិយាយអីគេមុននឹងបានទេរវេលុំប្រើតែមានអនុភពដើមបាទតែគេឲ្យឈ្មោះថាអនុភព body មិនសោះគេនិយាយគាត់បានដេកវិញដល់ទេហើយថាអនុភព body មិនសោះអូខេបាទយើងមាននេះ and x គឺស្មើនឹង x.2 បាទបូកជាមួយនឹង4លើ x.1 នេះយកមកដេករវេហ្នឹងងាយលឿនណាយល់ទេបាទឥឡូវរូបមន្តសំខាន់នៅក្នុងដេរក្នុងការដេរវិញនេះបាទគឺមានដេរវិញ x ដេរវិញជាមួយ th និងដេរវិញមួយលើរូបវិញខ្ញុំនឹងហាយនេះកន្លែងបន្តិចខ្ញុំសូមបើកកន្លែងនេះចាក់ក្រូបន្តិចកន្លែងឆ្លាស់ណាបាទderivative c ណា derivative x ឯកដោតទៅចាំស្មោះសូ derivative kx បាទគឺចេញជាងកាត់មាន derivative 3x ចេញ3 derivative 4x ចេញ4 derivative 1x ចេញ1 derivative នេះចេញ1មែនទេមួយវិញទៀត a លើ v derivative 1ចំនួនលើ v គឺមានន័យថាដក a v prime លើ v correct នេះរូបមន្តតាតាឥឡូវយើងចាប់តាមទាំងអស់គ្នារៀនទេរវេទាំងអស់គ្នាបាទចាប់តាមនៃរវេតម្ដងបាទនៃរវេចេញឲ្យនៃរវេ x មើលណានៃរវេ x ជា1នៃរវេជាមួយ tail ណាហើយជា1នេះនៃរវេកាយចេញកាដេរវេ 1 x ជា1បាទទី1នឹងមកវិញដាក់ទេចំណុចនេះដល់ហើយ derivative លេខជាចំនួន th d លេខស្អីក៏ដោយក៏ស្មើសូន្យដែរចាំណា derivative d ក៏ស្មើសូន្យបាទចឹង derivative ដល់2គឺជា0ក៏ប៉ុន្តែមួយនេះមួយនេះគឺរូបមន្តឯគេខ្ញុំសូមសរសេរកាលនេះម្ដងនេះគ្រាន់អាចនឹងច្រឡំព្រោះឲ្យរូបមន្តទៀតច្បាស់ហើយហ្នឹងណាបាទដូចឯងបាទderivative 1 លើ a លើ v ស្មើនឹងដល់ a v prime លើ v ទេគេបាទឥឡូវសំណួរសួរថាតើមួយណា a បាទ a ច្បាស់ណាស់គឺលេខ4ហើយ v របស់យើងគឺគេគេនេះ x.1 ចឹងដល់បាទដល់ a គឺ4បាទ4 v prime បាទ v prime គឺអាក្រោមគឺ x.1បាទព្រីមលើ x.1 លើជីកូអូវវេករ៉េណាបាទចឹងស្មើនឹងបាទណា1ដល់ derivative x.1 derivative x.1 derivative x.1 ចេញអីបាទដោយសារតែយើង derivative នេះ x នេះស្មើម៉ាស derivative x នឹងស្មើ1ឃើញទេបាទបន្តទៀត derivative លេខនេះជាស្មើ0 derivative 0 01ដល់0 1 1 + 4 4អញ្ចឹងកន្លែងនេះគេថា4 4លើអី
លើ x ដល់1លើជាកូកូរ៉េនេះបានប៉ុណ្ណឹងហើយយើងសង្កេតមើលណាតើ derivative សញ្ញាវិជ្ជមានឬអវិជ្ជមានបាទវិកាបាទចម្លើយយើងមើលទៅដូចមិនដឹងថាវិកាទេដោយសារកន្លែងសញ្ញាដកណានេះវិកនេះវិកដកយើងដឹងថាវិកាទេអញ្ចឹងហ៎ចឹងចាប់ប្រាប់ទៅវិញជើងត្រូវការតម្រូវភាគឬបាទឥឡូវសង្កេតមើលទាំងអស់គ្នាតើភាគបាយរួមប្រមាណបាទភាគបាយរួមប្រមាណភាគបាយរួមគឺx ដល់1លើជាកូរ៉េចាប់ x ដល់1លើជាកូរ៉េបាទអាគាត់នេះមានវាបាយ x ដល់1លើជាកូរ៉េនៅបាទនៅទេបើបានគាត់ x ដល់1លើកូរ៉េគុណនឹងប្រមាណដោយសារពីបាយលេខ1គឺ1នឹងប្រដពីបាយលេខ1គឺលេខ1ណាបាទអញ្ចឹងវាមានពីបាយ1ដើម្បីបាន x កូរ៉េដល់1គុណនឹង x ដល់1លើកូរ៉េហើយនេះគាត់ទេអរិគឺមើលណា x ដល់1លើកូរ៉េគុណនឹង1នេះទៅជាបាទដូចមកទៅជាកូរ៉េដកបាទណា x ដល់1លើកូរ៉េស្មើនឹង x ដល់1លើកូរ៉េគុណនឹង1ទៅជា x ដល់1លើជាកូរ៉េដល់1បាទកន្លែងនេះបាទ x ដល់1លើជាកូរ៉េបាទដោយសារតែកន្លែងនេះចំរៀងល្អតិចដោយសារតែកន្លែងនេះវាអាចដាក់ជាអី2កូរ៉េបានណាបាទអញ្ចឹងអត់ចឹងបើលេខ2កូរ៉េ a កូរ៉េដល់ b កូរ៉េស្មើនឹង a ដល់ b កតា b ហ្នឹងខ្ញុំចង់ចង់និយាយថាលក្ខណៈបើយើងឆ្លាតនឹងការគិតច្រើននិយាយថាលឿនណាធ្វើចឹងបាទអូខេប៉ុន្តែ b វាមិនមែនជាទូទៅចូលរៀនអញ្ចឹងទេបាទជាទូទៅយើងបលៀត x ដល់1នឹងជាកូរ៉េសិនហើយទូទាត់ជាមួយនឹងក្រោយទៀតណាបាទធ្វើអញ្ចឹងជាទូទៅប៉ុន្តែកណៃកណៃដែលយើងច្បាស់លាស់វាហើយយើងអាចបំបីវាជាផលកំណតាបានដាប់ដែរគេបាទដល់ដាក់ជាផលកំណតាគឺកឹក a កូរ៉េដល់ b ប៉ុន្តែខ្ញុំសុំធ្វើទូទៅដល់មានន័យថានេះពេលដែលយើងចេះកន្លែងនោះទូទៅអត់មានប្របាក់ទេធ្វើចឹងទាំងអស់ត្រូវទាំងអស់ឃើញទេបាទឥឡូវចាប់ដល់ទាំងអស់នេះដោយសារយើងបំបីឯលក្ខណៈភាព2ដល់1លើជាកូរ៉េចេញហើយបាទចឹងរូបគុំមួយណារូបគុំមួយa ដល់ b លើកជាកូរ៉េស្មើនឹង a កូរ៉េដល់2ដល់ ab បូកជាមួយនឹង b b កូរ៉េអេចឹងបើយើងចង់ចង់ពលៀតឯងបាទបើខ្ញុំចង់ពលៀត x ដល់1លើកជាកូរ៉េស្មើនឹង1 x កូរ៉េដល់2ដល់ a បូកបូកជាមួយកូរ៉េមែនទេអូ x សម a មក x b សម1 1គុណ b b គុណ1នេះអូខេចឹងកន្លែងនេះទៅជាបាទ x កូរ៉េដល់ 2x បូក1ដល់3ឃើញទេចឹងស្មើនឹងបាទស្មើនឹងអីមើលស្មើ x កូរ៉េដល់ 2x បាទ1ដល់3បាទ1ដល់3បើណា1ដល់3ស្មើម៉ានទេគឺចឹងដល់ដល់2យកអាធំដល់តូចបាទ3ដល់4ស្មើ2គឺរក្សាសញ្ញាតាមធំដល់ដល់2អាដល់2ណាលើអីលើ x ដល់1លើជាកូរ៉េអូខេបាទដល់កន្លែងហ្នឹងហើយខ្ញុំមកទីរៀងដើម្បីបានតម្លៃអតិបរមាឬក៏អបបរ
្មាវាត្រូវការរឹសបោះ derivative បាទអ្វីបានរឹសបោះ derivative គឺត្រូវការឲ្យ derivative ស្មើសូន្យដោយសារតែលក្ខខណ្ឌថា x មិនអាចស្មើ1បានទេអញ្ចឹងមានថាកំសោបដែលលើកជាក្រេនេះគឺធំជាងសូន្យដាច់ខាតរបស់ដែលលើកជាក្រេត្រូវធំជាងសូន្យជាងមានថានេះធំជាងសូន្យប្រសិនតើគាត់ឲ្យគាត់ស្មើសូន្យនេះឲ្យទីឯងវាស្មើសូន្យនេះតើគាត់ណាដែលស្មើសូន្យគាត់ខាងក្រោមទៅមួយទេចំណាយមិនអាចទៅទេមានតែថាអញ្ចឹងនេះតិចមកដើម្បីរបីបានតម្លៃទីអបៈគឺយើងត្រូវរករឿងបោះ D ដើម្បីបានរឿងបោះ D របេមានន័យថាឲ្យ D របេស្មើសូន្យអញ្ចឹងបើ A ព្រមនៃ A ស្មើសូន្យគឺសាក់មួយនឹងឯគេស្មើសូន្យទីក្រេបាទដល់ X ដល់2ស្មើអញ្ចឹងកន្លែងនេះគឺជាការដោះស្រាយសមីការដឺក្រេទីទី2ជាទូទៅគេប្រើរូបវត្ត data ប៉ុន្តែយើងក៏លេងមើលនេះមួយទៀតរឿងពិសេសរបស់សមីការដឺក្រេទី2មានរៀង A + B + C ស្មើ0រៀង A + B + C ស្មើ0អញ្ចឹងខ្ញុំចង់ឲ្យយើងគិតនៅកន្លែងហ្នឹងណាវាអាចចូលជារៀង2ហ្នឹងប៉ុន្តែមិនមែនសុទ្ធតែចង់យ៉ាងភាច្រើនវាអាចចូលប៉ុន្តែវាមិនទាំងអស់ទេតែណាបើទាំងអស់គឺចង់លក្ខណៈមួយថាមិនចង់គិតពីច្រើនទេចង់ប្រើតែមួយឲ្យច្បាស់លាស់គឺប្រើ data មកយល់ទេបាទ data ឥឡូវខ្ញុំចង់គិតថាតើចូលរៀន A + B + B A + A + B + C ស្មើសូន្យអត់បាទដូចជាមិនតំណងទេតែខ្ញុំជួមួយមួយករេមួយបាទមួយទៅ2ដល់2ដល់2អត់សូន្យនេះជួ11ម្ដងដល់1ករេ1ណា1ដល់1ក៏ដល់2បូក2ដល់2មកសូន្យនេះអត់ចូលជួនេះណាអញ្ចឹងប្រាដែរតែណាវិញមានពីរទៀត data ឬ data prime ទៅជិតយើងទេប៉ុន្តែប្រសិនជាករណីយើងអត់ច្បាស់លាស់ទេខ្ញុំសូម recommend ឲ្យប្រើ data ហ្នឹងទៅដែលហ៎បើយើងច្បាស់លាស់ហើយប្រើ data prime ដូចសាលេងតូចនេះខ្ញុំសូមប្រើ data តម្ដងណាបាទបាទ b ក្រេ .1 ដង a សិនឥឡូវទៅ b បាន b នេះកន្លែងនេះ b គុណមួយក្រេ a b សិនb មានថា12 12ក្រេ14ដង a បាទ1បាទទូសេ12 4ដកកណ្ដោបូបាទមើលឃើញបានទៅ4ដងb ក្រេ4ដក4ដង a សេ a 1សេបាទទៅជាបានទៅ8បូកជុំគ្នាបានទៅមើលសាប់មិនខ្ញុំសុបិនសាប់មិនទេបាទ x ក្រេដល់ 2x ដល់ x ក្រេដល់ 2x ដល់ 2បូកចុះនេះ12 12 x ក្រេមើលសាប់មិនវាអត់ចេញក្រេប្រកបឥឡូវ b ក្រេដល់4ដល់ 5 សេបាយបាទអត់នឹងខុសទេចុះស្មើនេះមែនទេ
ពីអត់ចង់ចេញនេះពិសេសទៅឥឡូវយើងមើលអខ្ញុំសុំខែបន្តិចណាយើងកន្លែងនេះខ្ញុំសេខោអានេះ4ហើយបាត់ដាក់3អញ្ចឹងសុខពិនិត្យផងណាបាទជាស្អីខ្ញុំពេកបាទដាក់នេះ4ចូលកន្លែងនេះគឺជាគេ3បាទណាខ្ញុំជីកកន្លែងអូខេលេងបន្តទៅទៀតកន្លែងនេះមក3បាទ3ណា3អូខេឥឡូវយើងបាច់ជារៀងពិសេសណាបាទតាទៅតខ្ញុំសូមលោក data បាទដល់ខ្ញុំគេឃើញថារៀងពិសេសណាគឺរៀងអីឥឡូវដើម្បីរៀងពិសេសមិនពិសេសគឺចំនួនលេខមានតែ2ឯងយើងអាចជួស x ស្មើ x ស្មើ1ឬ x ដល់ឥឡូវខ្ញុំជួយមួយចូល1កដែ1ដល់2កដ1 2ដល់3 0ដល់អានេះលេខជួយដល់1ម្ដងដល់1កដែ1ដល់កដ10 2ដល់3 0នេះអញ្ចឹងរៀងរៀងអីបាទរៀងពិសេសពិសេស A ដល់ B បូក C ស្មើ0បាទគេបានអីគេបាទគេបានអីគេបានបាទ x អមអមស្មើណាអមបាទស្មើដល់1 inter ដល់ c លើបាទបាទ c យើងមក c c 3ដល់បាត់ដល់ពូវិញលើ a 1ចូលស្បាត់បងណាតោះនេះដកសេសេដកបាយដកបាយដកអូខេបន្តមកទៀតនៅពេលដែលយើងបានរឹសរបស់ derivative ព្រោះជាទូទៅដើម្បីបានតម្លៃអតិអបៈឬដឹងតម្លៃអតិអបៈត្រូវការរឹសរបស់ derivative រឹសដកឬរឹសរបស់ derivative ហ្នឹងតើវាមានសញ្ញាបដូរពីបូកទៅដកឬបដូរទៅបូកអត់អញ្ចឹងយើងត្រូវការសញ្ញាបដេរីសង្កេតមើលទៅក្នុងនេះដោយសារអានេះគឺជាប្រភេទអីប្រភេទ fade trade the gravity ទី2ដើម្បីសិក្សាសញ្ញាវាធ្វើមកជាងគេថាធំជាងឬផ្ទុយចន្លោះចឹងអស់ដូចផ្ទុយចន្លោះចឹងអស់ដូចបាទឥឡូវយើងគូតារាងឲ្យមើលទី1យើងនិយាយពី x ណា x បាទ x ទី2គឺអាក់ព្រីមនេះណាបាទអញ្ចឹងយើងដាក់មកតម្លៃ x បាទស្រង់មក x យើងឥឡូវយើងដាក់កំណត់ទៅមែនអាកំណត់កន្លែងហ្នឹងគេថាដាក់កំណត់របស់វាគឺស្មើគេដាក់តារាដាក់កំណត់ណាស្មើនឹង a ដកលេខមួយទៀត a ហ្នឹងមានដកអណត់ដកបូកបូកអណត់ក្នុងនោះលេខមួយទៀតស្រាប់ពីហ្នឹងមកណា
តារាងសញ្ញាក្រុមនឹងមកមានដកដំដំអានទៅក្រោយក្រោយដកបូកបណ្ដំណាបូកបណ្ដំបន្តទៀតយើងស្រង់ឬបោះដេរវេឬបោះដេរវេមានដក1សំអែដាក់ហើយដាក់ឡើងនេះដែរកំណត់មានដកដំបូកបណ្ដំ1ឬបោះដេរវេមានដក1 3ស្រង់ណាទៅជាងគេដកមកទៅជាងគេដកធំនេះគឺបូកបណ្ដំធំបន្តគឺដក1ដក1ដក1 1បាទតពី1 3បាទព្រមទៀតដោយសារតែ1គឺជាដែលកំណត់ដែលគេមិនអាចយកបានទេ x ខុសពី1ឈុតកន្លែង1ចោលឈុតពីឈួរមិនថាកន្លែងហ្នឹងมันអាចយកស្មើ1បានទេអានេះបន្តទៀតអានេះដក1ទាំង3វាគឺជាអីវាគឺជារឿងរបស់ d នេះវិញដាក់ឲ្យសូមជាក់ថាវារឿងមានន័យថានៅពេល x ស្មើ11ក៏អាចព្រមនេះបានសូមដូចនេះដែរពួក x ស្មើ3ចូលណាណាបាទបន្តទៀតយើងមើលតើកន្លែងណាគេហៅថាចន្លោះឬមើលតែ x 0នេះ0 0នេះអាគាត់ហ្នឹងគេហៅថាចន្លោះឬកន្លែងនេះណាអាចចន្លោះពី1ទៅ3គេហៅថាចន្លោះឬចន្លោះឬមានថាធំបន្ទុយចន្លោះមានណាក្នុងចន្លោះនេះទុយបោះសញ្ញា a a យើងនេះបាននេះបាន a a វិជ្ជមានមួយមួយបោកន្លែងហ្នឹងសញ្ញារបស់វាត្រូវតែទុយជាមួយនឹង a ដោយសារតែ a បោកទុយពីបោកគឺដកចឹងកន្លែងនេះដកដកកន្លែងនេះក៏ដកដែរយល់ទេនេះទុយចន្លោះសញ្ញានោះសញ្ញាដូចដូចអាដូចអាអាសញ្ញានេះបាទអាគឺបោកអាគឺបោកទុយចន្លោះនៃទុយសញ្ញាអាសញ្ញាដូចអូខេបន្តមកទៀតតម្លៃអតិបៈឃើញនៅនៅទេប៉ុន្តែយើងគិតថានៅពេលដែរនេះអេប្រីមនៃស្មាសូនេះបដូរសញ្ញាពីពីបោកទៅដកបានបដូរសញ្ញាពីបោកទៅដកគេហៅថាមានតម្លៃអតិបរមាហើយបើសិនបដូរពីដកទៅបោកមានតម្លៃអបបៈអូខេយើងចង់បាត់តាមតម្លៃអតិបតេអញ្ចឹងខ្ញុំសុំលុបអាគាត់នេះចោលដាហើយសាមើតម្លៃអីគេនាងដោយសារតែវាបដូរសញ្ញាបាទនេះហើយនឹងលើកទៅធំមួយបាទបដូរសញ្ញាមើលណា derivative ស្មើ0នេះបដូរសញ្ញាពីបូកទៅដកអាហ្នឹងមានតម្លៃអតិបត្តិចឹងដាក់តម្លៃអតិបត្តិរបស់មុនបាទតម្លៃអតិបរមាអតិបរមាបាទគឺអីអានិមាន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 បដូរសញ្ញាពីបុកទៅដកបាទត្រង់ x មកដកដកមួយមានន័យថាយកតម្លៃ x មកម៉ា x មកដកដកមួយជួយជួយអនុគមដានឬប្រធានតាមរបស់យើងគឺអីគេយើង
ដូចជា x ការ៉េដូចជា x ការ៉េដក 3x បូក6និង x ដក1ណាគឺយកស្មើនឹងដក1ការ៉េដក3គូនឹងដក1បូក6បាទលើដក1ហើយដក1ទៀតស្មើនឹងដក2ដក1លើការ៉េ1ដក10បូក6បូកអូសរី3ទៀត3បូក6ពោចាយទៅទៀត1បូកនេះ4 4 10 10ចាយនឹង12 10 15បាទអូខេបាន1ហើយមួយទៀតគឺតម្លៃតម្លៃគេតម្លៃអីយើងមើលទៅនរនេះមកពីបដូរសញ្ញាពី10ទៅបូក2 10ទៅបូកត្រង់ x + 3មានតែអានព្រឹង x + 0នេះដូរសញ្ញាពីបូកទៅដកមានតម្លៃអតិអបបណ្ណាបាទតម្លៃអបបណ្ណាបាទបាទបាទគឺនេះគេអែនេះបាទបាទមានតែថាយកតម្លៃស្មើ3ណា3ការ៉េដកឈ្មោះនឹង3គុណនឹង3ណាបូក6ពីសេពីខបងពីខប្រេះ3 11ស្មើហើយមើលបាទ3ការ៉េ9 3 * 3 9 1 10 4អស់សល់6លើទៅ2ស្មើនឹង3អូខេអញ្ចឹងតម្លៃអតិបៈរកឃើញហើយបាននៅសំណួរហ្នឹងយើងបានបញ្ចប់ហើយណាណារកតម្លៃអតិបៈចាប់ចាប់គ្រប់ឥឡូវសំណួរបន្តទៀតបាទសំណួរបន្តទៀតណាសំណួរបន្តទៀតទី3បាទទី3តាមទី3មាន2សំណួរទី1រកអាស៊ីមតូតឆោនិងអតិបងប្អូនមកមានតែ2សំណួររកអាស៊ីមតោតឆោនឹងអីគេនឹងអាត្រេតសុពត្រេតអូកាត់ទេអាត្រេតអាសុពត្រេតណាត្រេតនៃក្រាបបាទក្រាបផ្សេងណាអូខេចាប់ដើមបងអរនេះបាទខ្ញុំរំលឹកឡើងវិញអំពីអាស៊ីមតោតអាសិមតូតឆោបាទនិយមន័យបើវាថាម៉េចបាទតើខ្ញុំលុបវាបន្តិចណាលុបចោលទៅដល់បាទចាំរៀនណាចាំរៀនបាទនិយមន័យគេថាបើលីមីតណា x ខិតចិត្ត a មិនគិតជាលេខណា a x ស្មើអណោអណោនោះអាចជាដកអណោក៏បានបូកអណោក៏បានឬទាំងបូកទាំងដកនោះបាទនោះ x ស្មើនឹង a ហ្នឹងជា a គេអាចឈោមានតែអាចដូតឈោទី2អឺ a x អាចទៅសេចក្ដីរៀង
AX + B + C នេះណាប្រសិនបាទបាទលីមីត x ខត្របូកដល់អណត្តិ sin x ស្មើ0នោះបន្ទាត់ y ស្មើនឹង ax + b ជាអាសិមតូតត្រេនេះនិយមតែវាប៉ុណ្ណឹងណាបាទប៉ុណ្ណឹងអញ្ចឹងអាចរកបានទេយើងគេឲ្យរកអាសិមតូតឯគេអាសិមតូតឈរអញ្ចឹងសំណួរសួរថាយើងរក a ពីកន្លែងណាមកអាហើយកន្លែងអាននេះនេះ a យកពីណាមកបាទពីយកអត់ប្របាទេរកពីដែនកំណត់យកពីដែនកំណត់ទាំងអស់ទាំងអស់ណាតែកំណត់គឺអីតែកំណត់គឺ x ខុសពី x ខុសពី1ខុសពី1 x ខុសពី1យើងដាក់កន្លែងសំណួរកហើយអស់សំណួរលេខ1អញ្ចឹងដើម្បីបានអាសិនតូឈោត្រូវការរកលីមីត x ខត្រា a មួយវិទៀតយើងអាចពុះដឺក្រេទី2លើទី1អញ្ចឹងណាយើងមានទេមិនតែគេឲ្យកំណត់តម្លៃ ABC ដើម្បីឲ្យ NX ស្មើនឹងប្រមាណនេះមានទេអត់មានអញ្ចឹងគាត់ដល់មកអូខេទី1យើងនិយាយពី limit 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 នេះ limit ឯងបាទគឺយក a limit x ទៅ1នេះហើយដោយសារយើងយកពីដែនកំណត់ទៅចាំយកពីដែនកំណត់ដែនកំណត់ព្រោះដែនកំណត់របស់យើងd x ស្មើនឹង e ដល់លេខ1ចឹងបាទយកមែនហ្នឹងហើយគឺជាអាសិមតូតឈោហើយក្រៅពីហ្នឹងគឺយើងរកអាលីមីត x ក៏ទៅបូកដល់អណ្ដាតមកបាទតែឥឡូវ x ក៏ត្រង់1មិន x ស្មើអីបាទស្មើនឹងលីមីត x ក៏ត្រង់1នៃ y ក្រេដល់ 3x បូក6លើ x ដល់ស្មើបានបាទជួយចូលលេខចូលណា1ក្រេដល់3គុណ1បូក6លើ1ដល់1បាទណោះសុំដាក់ណោះម្ដងទៅណាបូក6ដល់0 1ចំនួនលើអណត0អោះ1ចំនួនលើ0អញ្ចឹងអណត់បាទចូលនេះយុំណេនេះ limit x ក្រៅ1នេះ nx ស្មើនឹង limit x ក្រៅ a នេះ x ស្មើនឹង no x ស្មើជាអីបាទ noបាទនោះបន្ទាត់បាទបន្ទាត់ x ស្មើនឹង a បាទ x ស្មើនឹង a a នេះ1ជាអីបាទជាអាសីមអាសីមតូតបាទឈរនៃក្រាបបាទក្រាបសេតាឡើយមួយទៀតរកលីមីតអីគេដើម្បីរកនេះដើម្បីរកអាសិនតូត3ដែរយើងរកអែនអែនអីយើងដែរស្មើគេយើងរកមក x ដល់2បូកជាមួយនឹង4លើ x ដល់1មែនទេយកហ្នឹងមកហើយក៏តម្រូវថាអាកន្សោមនេះអានេះជា sin x ណានេះបើប្រៀបធៀបទៅនេះ sin x ចឹងហ្នឹងយើងរកលីមីតហ្នឹងមកបាទលីមីតបាទ x ក៏ត្រូវមកបូកដល់អណត្តិអញ្ចឹងណាបាទនៃ 4x លើ x ដល់1បាទ1ចំនួនដល់អណត្តិ0បើ limit x ទៅ sin x ស្មើ0នោះ y ស្មើនឹង a ដូចបីជាសិនតូត3បាទចឹងបាទនោះបាទបន្ទាត់ y ស្មើបានឬស្មើបានមកនេះ
H ដល់2 chia អីបាទ chia អាស៊ីមអាស៊ីមអីគេយើងអាស៊ីមតូន trade នៃបាទនៃក្រាបក្រាបស៊ីមអូខេបាទអញ្ចឹងសំណួរបានបញ្ចប់ការរកអាស៊ីមតូននៅសំណួរទី3នឹងដដែលគេឲ្យសិក្សាទីតាំងទៀតរវាងអាស៊ីមតូន trade ជាមួយនឹងក្រាបស៊ីមអញ្ចឹងគេធ្វើម៉េចសំណួរគេឲ្យសិក្សាទីតាំងធៀបរវាងអាស៊ីមតូន trade ជាមួយនឹងក្រាបស៊ីមនៅពេលដែលខ្ញុំលើសំណួរបែបនេះគឺយើងគិតធ្វើយ៉ាងម៉េចគេគិតមើលយើងទៅយកសំណួរសិនណាបាទពីថាសិក្សាទីតាំងធៀបរវាងអាស៊ីមតូន trade ជាមួយនឹងក្រាបស៊ីមគេចង់ដឹងថាតើអាស៊ីមតូន trade នៅលើខ្សែកោនៅចន្លោះណាហើយអាស៊ីមតូន trade នៅក្រោមខ្សែកោនៅណាអញ្ចឹងដើម្បីសិក្សាទីតាំងធៀបគឺយើងយកផលដកតែម្ដងណាណាយកកានេះផលដករវាងខ្សែកោខ្សែជាមួយនឹងអាស៊ីមតូនហើយគប់លុបវិញនេះបាទសំណួរបន្ទាប់ក្នុងវគ្គទី3អឹកហ្នឹងហើយបាទសិក្សាទីតាំងធៀបសិក្សាទីតាំងធៀបរវាងអាស៊ីមតូតបាទអាស៊ីមតូតអាស៊ីមតូត trade ណា trade និងក្រាបស៊ីមក្រាបស៊ីមណាបាទឥឡូវចាប់ប្រាប់បងនេះអូប្រមាណថាខ្ញុំតាងអឺបាទនេះមានសិនណាខ្ញុំតាងមានខ្សែកោសេគឺ y ស្មើ nh ស្មើនឹង r សូមយករៀនការនេះសូមចាក់ឡើងហ្នឹងសូមយករៀនការនេះមកប្រែនេះមានថា h ដល់2បូកជាមួយនឹង4នៅ x ដល់1ហើយ d របស់យើងសូមដាក់ d តូចណាតាមឯងគេដាក់ស្មៃគេដកដកនោះទៅសេដកនេះក៏បានដេដកសេក៏បានដូចគ្នាណាស្មៃខ្ញុំសុបដកណាគេដាក់ដាក់នេះអស់ហើយ x ដក2 x ដក2ដក x ដក2សល់4លើគេបើ4លើ x ដកដក1បាទអញ្ចឹងយើងទៅយល់ថាគេចង់សិក្សាទីតាំងធៀបហ្នឹងគឺចង់ដឹងថាតា C លើ D D លើ C ចឹងអត់មានថាបូកមកចេះណាខ្ញុំនិយាយចេះបូកមកថា4ដល់2ស្មើម៉ាត់ដាក់3ស្មើ1ហ្នឹង1វិញអត់វិញបើវិញអត់បើវិញមានថា4ធំជាង8យល់ទេប្រសិនបើ5ដល់2ឬ5ដល់10ស្មើនឹង15តូចជាងសូនទេតូចចឹងមានថា5តើយើងជិត10មែនទេបាទចាប់យើងចង់ដឹងថាតើ C ដល់ D វាវិចឬក៏អាវិចមានឬអមើល4លើ x ដល់1វិចឬអ4លើ x ដល់1វិចឬអខ្ញុំអត់និយាយថា x វាអាចវិចឬអាចអណាដូចស្អីគេដូចថា x ហ្នឹងគឺវាអាចជាជំនួសវិចមានឬអវិចមានប៉ុន្តែ4ហ្នឹងវិចដល់វិច x ដល់1ដឹងវិចនឹងអឯងគឺអត់ទៀងទេអាស្រ័យលើ x
ចឹងសញ្ញាមកវិញវិញរកអត់ខែលើអីបាទចឹងបញ្ជាក់ទីមក C dot D បាទមានសញ្ញាបាទមានសញ្ញាសញ្ញាតាម P dot 1គួរអត់ក្រែងទេវិញនឹងសញ្ញាផ្សេងអញ្ចឹងនឹងគួរតារសញ្ញាមកណាតារសញ្ញាតារសញ្ញានេះមានតារសញ្ញា prime ណាតារសញ្ញា c.d បាទ p. non ទៅ non អត់មានយកតាក់តងឯណាផ្សេងគឺយកកន្លែងនេះអញ្ចឹងដើម្បីសិក្សាសញ្ញារបស់វាយើងឲ្យវាស្មើប៉ុន្មានមក0នៅពេលដែល x.1 ស្មើ0 x ស្មើប៉ុន្មានបាទ x ចំណាយគឺស្មើ0 for most so នេះអត់មានគូហ្វីជួនណាយើងកំពុងសិក្សាសញ្ញា x.1 មិនមែនសិក្សាលើអាចទេចាំហ៎ចាបន្តទៀតដើម្បីសិក្សាសញ្ញា phi ទៅ grade ទី1គឺសិក្សាយ៉ាងម៉េចណាធំជាងឫកដូចតូចជាងឫកតូចតូចយ៉ាងគេគឺ a នេះ a ហ្នឹង1ធំជាងឫកដូចធំមែនតែធំគឺស្ដាប់ឫកនេះឫកធំជាងឫកណាធំជាងឫកសញ្ញាដូចយ៉ាងគេដូច a បូធំជាងឫកដូចតូចជាងឫកតូចអេអញ្ចឹងនៅពេលដែលយើងយល់ C.D វិជ្ជមានមានន័យថា C នៅក្រោមមែនទេបាទអញ្ចឹងទី1យើងបាន C ក្រោមអីបាទ C ក្រោមអី C ក្រោម D មែនអត់ពួកទេ C.D អាវិជ្ជមាន C ក្រោមហើយក្រោម D ចំពោះអីបាទចំពោះ A នៅចន្លោះពីដល់ណាតើដល់ណាស់ទៅណាមួយវិញទៀត C ពេលដល់ទៅវិជ្ជមាន C លើអីគេ C លើ D ចំពោះអីចំពោះ X ពីណាទៅពី1ទៅបូកយឹកឆាយទៅពីនឹងក៏បានដែរណាបបពូវាដូចអត់ចាំបាច់ត្រូវទៅទៀតទេតែពីនឹងបានហើយណាបាទឥឡូវជួយសំណួរបន្ទាប់គេឲ្យសង់តារាងអវិភាពខ្ញុំមើលក្នុងកុំព្យូទ័រដោយសារតែវាអសនេះខ្ញុំត្រូវទឹកណាវាអសដឹកតែឥឡូវយើងចូលសំណួរទី4គេឲ្យសង់តារាងអវិភាពនេះអេសបាទសំណួរទី4បាទទី4ជាសំណួរបញ្ចប់បាទមកទី4មាន2សំណួរសង់ត្រាងវិភាគឬសង់ក្រាបបាទសង់តារាងអធិរភាពអាចបាទបែរសង់សង់ wait a moment សង់ត្រាងវិភាគគឺយើងយកពីតារាងសញ្ញា x prime ហ្នឹងបើ derivative យកពី derivative មកណាបាទយើងស្រង់ពី derivative មកបាទស្រង់សញ្ញាពី derivative ណាបាទយកមកទាំងអស់ទាំងដងព្រោះតែយកបដាក់ x ឯគេ x ទៅអីទេបាទ what is ត្រង់ទៅវិញតិចអាគេជាសែនកន្លែងតាមទូពេកណា
prime a đấy a và đấy x và có bị chết đấy có thể dùng strong pi tạo ra sinh nhà để về màu không chờ lòng này đấy lưu sắp xa thì tạm tiếp về x đỏ nón đỏ cuối mũi bảy bộ của nó nhé và strong o mà đấy pi sinh nhà tạo ra sinh nhà này cứ đang cầm đó là dùng mũi bàn tế anh ấy làm sự rừng vào ghế đó đó ổ bộ đấy nè có đấy đấy nhưng strong pi tờ rằng anh prim đấy nè anh ấy bạn nên bây giờ đây là về vị trí miền nào cũng như mày cả nè chỗ bạn mới đấy limit x cái chữ đỏ nào chơi nhảy pro limit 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 smile cái gì limit này thì chết đó là limit đấy thì limit vô cái limit vào phần này chúng tôi bán đấy đặt bán đấy lại đi anh thì đỏ mùi nên là à cái gì à bà mà đỏ ra đỏ ra anh ấy đỏ mà limit x cái đồng mùi x cái đồng mùi x cái đồng mùi này x cái đồng mùi này anh xong rồi và đã nói xong luôn rồi cho loại gì cho nó đỏ đỏ nào này kia đây trong tiền đấy trong có hai cá chấm limit x được là mùi trên nhầy mùi kia nào mà nó bị ảnh bốc ái ảnh đỏ và nát và chốt trong video đây cho cái bộ nó này đấy và nó x mặc bảy bảy đừng hết đấy x mặc bảy bảy đá này ba là năng cái hai đá ta đang là thế thì tiệm đấy nè ta đang tiệm ba phải chỉ một khơi là đấy nè à lấy ta đang phải cho bài nhưng chập tam song tam chập đỏ bằng song tam song tam ba song tam đó ba song tam song graph tập bốn cứ dương cung a ordinate đang a abc và xin tập bốn lô mới khởi anh em thì như mới khởi ấy mà mới khởi đã vậy đây lấy song graph đối với song graph sẽ sang asymptote trường off mà asymptote b giống như do trade mà sao nhé của trade như của bạn ao dùng nói chuẩn bị sợ đài của sợ chỉ của toàn nhưng ip chuẩn bị nói chúng ta sai ai mà nữa cái máy x mà số ai mà anh đọc thì x mà phí số thế ao tập máy anh đang ao tập máy sao chơi chơi cái đấy nên mình chăm đạo anh chơi này ao tập máy bạn này bây trong ok ba bây trong đáng xong ở đây là ngã xì
ada ni. Nah, ni hai là ở đây. Nah, ni hai làm gì? Và ít người đọc ra. Rồi, xin được nói. Hai chỉ bình đẳng chia sóng đấy, à lấy cho đam sóng mà xin tôi chó cứ ít mà mùi, là ít mà mùi. Ba x mà mùi đã gọi là đỏ ba một đoạn tiếp axit tụt tê ít để gì nhỏ mặt tê mi sau tê x mà sâu và x mà sâu thì cái này đỏ pì chân là này mùi đỏ pì là như thế được là thông mà đỏ pì tụt tê thì cái này x mà pì sorry x mà pì mùi pì thì cái này x mà mán sâu bởi thế này nên x mà sâu này x đọc pi x mà pi x mà sâu ok đi cố bám toàn mũi ba ba này anh ấy pi cái đấy mà nó bị đọc pi chẳng ấy ba một tuần tiếp cứ ở bán như thế này, nhưng từ mơ mệt nỉ, lấy về để x mà đỏ muối, y gần màn, đỏ đàng, x mà đỏ muối, lại nỉ, y gần màn, đỏ đàng, chụp sao đàng cái đàng, muối phí, bảy, bốn, đàng, đỏ đàng đấy, đỏ đàng. Bất động tiết, cái lăng thì đỏ ngọn. Từ đó, x mà đỏ mũi, cái x mà đỏ. Mà đẹp bà đẹp. Đang thì đỏ ngọn. Tôi sẽ chăm ra cái lăng của xìa xìa sinh tố từ ngón á. Nghe sinh tố trẻ. Chẳng là ngón xìa này. Nhìn xìa này. Nhìn xìa này. Nhìn xìa này. Đó này. Xìa sinh tố này. Lật đăng đo của cô là đẹp bà đẹp. Chốt một mình. Cho tên nam cho tên nam đi dần cho tên đó à ai ai này x mà mùi cho rồi kia x mà mùi nó cắt đi mà nè nè có ai kịp về nhé xì bà có ai cắt nè mà thật phần là cái kia qua tập phần gì bà là mê bà thế bà nít xê bà nè
ដងទៀតណាយើងមើលកន្លែងនេះ x មកដល់1 x មកដល់5ហើយឡើងទីដល់អណ្ណោះត្រូវអង្គុលតែពេកហ្នឹងចុះត្រូវដល់ដល់វិញឡើងពីដល់អណ្ណោះប៉ុន្តែប្រចាំតែវិទ្យុសៀអសិនតូនឡើងវិញមកតេបរមាចុះរកអបអតដល់វិញតែវិទ្យុសៀអសិនតូនអូខេឡើងមួយទៀតមើលមិននេះ x មក3បាទ1 2 3បាទ y ក្បាល y ក្បាល3ដែរបែកតា1 2 3បាទទៅទៅមកទៅទៅធំណាស់អូខេអញ្ចឹងគូធំណាស់មកគូក៏ហោះមកដល់បាទតែអត់អីទេបាទបើវាចុះពីណាមកចុះពីពកកណ្ដាលតែស៊ី1នេះ1ទៅមក6មករកកំពូលអីគេអបបមកអេនេះហេចូលពី1ពីបូណមកកន្លែង1រក3នេះឡាស៊ី3ហ្នឹងទៅគេទៅបូណមវិសសៀសិនទៅទៀតបាទអញ្ចឹងសម្រាប់គឺប៉ុណ្ណឹងបាទសេនេះប៉ុណ្ណឹងណាអូខេគាត់ថាងាយទេអត់អីជាពិបាកប្រហែលទេចឹងវីដេអូនេះខ្ញុំសូមបញ្ចប់វាតែប៉ុណ្ណឹងហើយប្រសិនបើជាមានសំណួរឬជាបញ្ហាអាចខមមិនក្រោមវីដេអូរបស់ខ្ញុំបងណាបាទខ្ញុំនឹងធ្វើការបកស្រាយអូខេអឺចូលរំងទី5ជាចំណុចចុងក្រោយនៃមានងារសារទី4នេះយើងអាចរៀនធ្វើណានេះហៅថាធូរនិមិត្តក្នុងលំហវាជាចំណុចមួយដែលมันជាប្របាកទេណាអត់យើងចាំប្រមុនចាំទទួលបានចុះនេះយើងអានេះគឺញាសានេះស្អីក្រដាស់ញាសានេះខ្ញុំបានបង្ហោះនៅ community មានថានៅកន្លែង channel របស់ខ្ញុំ channel YouTube ណានៅក្នុង YouTube ហ្នឹងគឺមានកន្លែង community ឬក៏ភាសាខ្មែរមានតែខសហគមន៍បាទខំអស់រូបហ្នឹងហើយចុះនេះយើងទៅមើលទៅហើយធ្វើប្រាប់ដែរមកចាំខ្ញុំចេញវីដេអូបញ្ជាក់អំពីចម្លើយរបស់វាអញ្ចឹងអរគុណច្រើនសម្រាប់ការទស្សនាសកម្មភាពពេញចិត្តតែគំនិតរឿងមួយដែលខ្ញុំនឹងធ្វើគឺជា subscribe បាទអរគុណច្រើន goodbye